បញ្ញាដំណំជីវិតនៅមិនប្រើថ្នាំគីមីគ្រប់ប្រភេទទៅកាន់ព្រះអង្គវិញអានៅមិនប្រើថ្នាំគីមីដើម្បីសងគុណទៅកាន់ព្រះអង្គវិញចាជំរាបសួរទៅកាន់ព្រះមរិយកំពុងតបស្ដាប់ពីសានវិសុប្រតិកម្មបន្ទាន់107ចប្រ FM ចាអឺលោកអ្នកដែលគាត់មានព័ត៌មានបន្ទាន់មួយក៏មានការជួមក៏អាចតាក់ទងមកបានលេខទូរស័ព្ទ010 62 060 23 10 10ដែលនៅក្នុងកម្មវិធីចាមានវត្តមានរបស់ខាងសេពៅចាឧសវត្តមានចាដល់ដងឧត្តមណាចាមានសេពៅមនិតមីគីហើយនឹងខាងបងមីផងដែរនៅក្នុងកម្មវិធីអញ្ចឹងសម្រាប់លោកអ្នកដែលគាត់មានអីចូលរួមក៏អាចតាក់ទងមកចូលរួមបានណាចាមិនបងក្ដីអឺមាន4ចាចាអូអូយចាបងប្អូនទស្សនិកជនហើយចាអរគុណច្រើនណាយើងសូមអឺចាអរគុណ spot តែម្ដងយើងសូមអរគុណទៅកាន់ចាអរគុណទៅកាន់កងហ្វូឡុងកងហ្វូឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅក្នុងប្រទេសកម្ពុជាសម្រាប់ប្រិយមិត្តដែលគាត់ចង់បានកាហ្វេ Blue Tube Power Bank ឆ្នាំងសាក់ដុំសាក់គ្រប់ប្រភេទអាចតាក់ទងបានតាមលេខទូរស័ព្ទ016 577 075នៅអរគុណជាបន្តទៅកាន់តាបន្តទៅកាន់ចាប់ពីពេលនេះទៅអតិជនទិញទឹកដោះគោ from FFPK គឺចុះ 3% ថែមទឹកដោះគោទឹកលេខ3សេរីរៀង1លីត្រចំនួន1ដបប្រតិទិនឆ្នាំ2020ចំនួន1ដុំកម្មវិធីដោះសម្បត្តិកម្ពុជាមានរហូតនឹងបិទបញ្ចប់លុះត្រាតែមានការជូនដំណឹងពីក្រុមហ៊ុនអាចតាក់ទងទៅតាមលេខទូរស័ព្ទ012 809 7 21ចាអរគុណច្រើនអរគុណជាបន្តទៅកាន់ដេឡូមហាព្រំ9សម្រាប់លោកអ្នកដែលគាត់ចង់តែដេឡូណាស្ថិតនៅតំបន់ឯកពុះអភិវឌ្ឍគឺតាក់ទងទៅកាន់ដេឡូមហាព្រំ9គម្រោងគេ81តាមានផ្សារសាលារៀនមន្ទីរពេទ្យនឹងហើយស្រែតែម្ដងតាក់ទងទៅកាន់កុំហ្វុលអាតាក់ទងទៅកាន់ដេឡូមហាព្រំ9 081 9999 081 9999អរគុណជាបន្តទៅកាន់ស្តមជាប្រភេទត្រាំលាបផ្ទះដែលល្អលេខ1ឆ្លងកាត់ការត្រួតពិនិត្យយ៉ាងច្បាស់លាស់ចេញពីលាបយ៉ាងត្រឹមត្រូវពីខាងប្រទេសថៃស្តមជាបច្ចេកវិទ្យាមកពីខាងប្រទេសជប៉ុននាំចូលដោយគាត់អ្នកដែលគាត់មានជំនាញផ្នែកថ្នាំពណ៌ជា20ឆ្នាំមកហើយនៅក្នុងប្រទេសកម្ពុជាតាក់ទងទៅកាន់ស្តម092 800 283 092 800 283អរគុណជាបន្តទៅកាន់មកជូឡាមកជូឡាជាថ្នាំដុសថ្មីអាសត្វបុរាណមកពីប្រទេសថៃសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានអាការៈឈឺថ្មីស្រីតាអញ្ចាញថ្មីរាគស៊ីថ្មីនិងឈាមនេះតាមចន្លោះថ្មិញហ្នឹងហើយនឹងមានបញ្ហាឆ្លាក់ខ្លិនមាត់អាចតាក់ទងបានតាមលេខទូរស័ព្ទ012 816 671អរគុណជាបន្តទៅកាន់ចាប់វិទ្យាស្ថាន Alpha វិទ្យាស្ថាន Alpha ចាប់ប្រមូលផ្ដុំដោយសាស្ត្រាចារ្យល្អល្អល្បីល្បីដែលគាត់មានជំនាញខាងផ្នែកពន្ធដាររៀបចំបញ្ជីគណនេយ្យឲ្យក្រុមហ៊ុនទាំងបញ្ជីស្នាមចាទាំងបញ្ញីស្នាមនិង software ដែលមានបទពិសោធន៍និងជំនាញជាយូរឆ្នាំមកហើយសម្រាប់ថ្នាក់អនុបណ្ឌិតលើជំនាញគណនេយ្យធនាគារសវនកម្មចូលរៀននៅថ្ងៃទី28ខែធ្នូឆ្នាំ2019សម្រាប់ថ្នាក់បរិញ្ញាបត្ររងចូលរៀនថ្ងៃទី16ធ្នូឆ្នាំ2019វគ្គខ្លីសិក្សា3ខែខ្លីជាគណនេយ្យករចូលរៀនថ្ងៃទី28ខែធ្នូ2019មាន3វេនសម្រាប់ជ្រើសរើសវគ្គសិក្សាខ្លីនេះមានការបញ្ចុះតម្លៃ50ដុល្លារដល់សិស្សដែលមកបង់ថ្លៃសិក្សាមុនថ្ងៃទី24ខែធ្នូឆ្នាំ2019សាកសួរព័ត៌មានបន្ថែមទៅកម្មវិធីស្ថាន Alpha 069 400 384 069 400 384ចង់មានជំនាញច្បាស់ចង់បានការងារប្រាក់ខែខ្ពស់សិក្សានៅ Alpha នៅអង្គជាបន្តទៅកាន់ហ្វូនចាប់បញ្ចូលទឹកប្រាក់ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែធ្នូឆ្នាំ2019នឹងទទួលបានឱកាសនិយាយទៅគឺយើងទទួលបានលេខកូដផ្សងសំណាងដើម្បីចាប់រង្វាន់រៀងរាល់ខែតែម្ដងដែលមានទូរស័ព្ទដែរ iPhone 11 Pro ចាប់ទូរទស្សន៍ LG Smart TV ចាប់ទូរទស្សន៍ Samsung និងរង្វាន់ធំមហាសច្ចាគឺរថយន្តម៉ាក Toyota Hilux Premium ឆ្នាំ2020មួយរង្វាន់ផងដែរតាក់តងទៅកាន់ចា Smartphone 1777 Smartphone កាន់តែជិតស្និទ្ធនឹងអរគុណជាបន្តទៅកាន់បរិហេតតង្ងើចាបរិហេតតង្ងើមានប្រភេទផ្ទះវិឡាចាវិឡាកូនកាត់វិឡាភ្លួនផ្ទះលវែងដែលមានទីតាំងល្អនៅលើផ្លូវតង្ងើដើម្បីសាកសួរព័ត៌មានបន្ថែមលោកអ្នកអាចតាក់ទងទៅកាន់បរិហេតតង្ងើ017 760 077 017 760 077នឹងអរគុណជាបន្តទៀតណាទៅកាន់មកចាប់ខាងកម្មវិធីបងយើងអរគុណទៅកាន់ដាវកាហ្វេចាដាវកាហ្វេជាប្រភេទកាហ្វេដែលល្អចាសម្រាប់លោកអ្នកដែលគាត់ចាថាចង់បានកាហ្វេដែលល្អហើយជាប្រភេទកាហ្វេដែលមានគុណភាពខ្ពស់ complex ដាល់កាហ្វេពួកឯងស្ថិតនៅតំបន់ចាថាត្រូវបានដាំដុះនៅតំបន់ភាគខាងត្បូងចារបស់ប្រទេសឡាវផងដែរសាកសួរព័ត៌មានបន្ថែមទៅកាន់ដាល់កាហ្វេ092 745 045 092 745 045ចានឹងអរគុណជាបន្តទៅកាន់ភោជនីយដ្ឋាន Amphor ចាភោជនីយដ្ឋាន Amphor គឺ Amphor អត់ទេត្រូវ
Amber ចា ត្រូវការរើសបុគ្គលិកជាបន្ទាន់ចាទី1ផ្នែកខាងមេការហាងប្រាក់ខែចាប់ពី2500ដុល្លារទៅដល់600ដុល្លារផ្នែកទី2ខាងចុងភៅប្រាក់ខែពី400ដុល្លារទៅ500ដុល្លារផ្នែកគណនីប្រាក់ខែចាប់ពី400ដុល្លារទៅ500ដុល្លារហាងរបស់យើងខ្ញុំគឺស្ថិតនៅខាងបរិយាពេញហួតបឹងស្នោលោកអ្នកអាចតតងបានតាមលេខទូរស័ព្ទ015 50 60 15ចា៎ចា៎អរគុណជាបន្តទៅកាន់រមណីយដ្ឋានភូមិដំណាក់ដំរីចា៎រមណីយដ្ឋានភូមិដំណាក់ដំរីហ្នឹងគឺអឺរាល់ថ្ងៃសិពើតែនិយាយទៅ spot ភូមិដំណាក់ដំរីតែមិនចូលទេប៉ុន្តែរាល់ថ្ងៃហ្នឹងគឺយើងប្រកាសថាបើសិនជាលោកអ្នកចង់ចូលរួមថ្ងៃ countdown ដែលមានកម្មវិធីចាប់ពីម៉ោង7រហូតដល់ម៉ោង 12:30 នាទីហ្នឹងគឺគេមានតម្លៃសមរម្យប្រភេទ3ប្រភេទចាំមានប្រភេទទី1តម្លៃ65ដុល្លារក្នុងម្នាក់ពីសាអាហារ buffet សាច់អាំងដោយសេរីស្នាក់នៅតង់ mobile ចាតម្លៃ75ដុល្លារក្នុងម្នាក់ពីសាអាហារ buffet សាច់អាំងដោយសេរីនៅក្នុងតង់ទំនើបនិងតម្លៃ85ដុល្លារក្នុងម្នាក់ពីសាអាហារ buffet សាច់អាំងដោយសេរីស្នាក់នៅ bungalow ឥឡូវហ្នឹងគឺតម្លៃទី3អា bungalow ហ្នឹងប្រិមត្តគឺពេញអស់លីងហ្មងបញ្ញាលេងមកចឹងកំភ្លេចណាប្រែមិនដឹងសាប់រន់ឡើងពួកអីនៅតែតង់ទំនើបនឹងតង់ mobile ទេចិត្តពេញដូចគ្នាអញ្ចឹងអ្នកដែលគាត់ចង់ចូលរួមកម្មវិធី countdown ទទួលឆ្នាំ2020នៅរមណីយដ្ឋានភូមិនរណៈដំរីអាចចូលរួមបានណាហើយតម្លៃសម្បត្តិនីមួយនីមួយហ្នឹងគឺលោកអ្នកអាចដកបានភេសជ្ជៈហើយសូមរក្សាកន្ទុយសម្បត្តិដើម្បីចាប់រង្វាន់ចាប់សងសំណាងជាច្រើនទីផងដែរកម្មវិធីប្រគំតន្ត្រីមានរហូតដល់ចាប់កម្មវិធីជាមួយតារាចម្រៀងល្បីល្បីដូចជាកញ្ញាមេម៉ាយសបាយចិត្តកញ្ញាទៀងមុំសធាវីលោកយុទ្ធនិស័យនិងក្រុមតន្ត្រីអន្តរជាតិហើយសំកល់ចានេះគឺសំកល់សម្រាប់ក្មេងអាយុ6ឆ្នាំរហូតដល់12ឆ្នាំកាត់ 50% អាយុក្រោម6ឆ្នាំអាចចូលរួមកម្មវិធីជាមួយឪពុកម្ដាយដោយមិនគិតថ្លៃចាសស្រាប់ព័ត៌មានបន្ថែមលោកអ្នកតកតងទៅកាន់រមណីយដ្ឋានភូមិដំណាក់ដំរី012 7777889 012 7777889ទីតាំងនៅខាងភូមិ3ឃុំត្រែងតាយើងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺចាចាអរគុណតាំងឥឡូវសូមចាអរគុណចាចាតោះឥឡូវមានព័ត៌មានយ៉ាងម៉េចមានយីបងមកអានខមមិនប្រាំបីយ៉ាងមួយសិនណាអូនចាសូមអង្គមកពីព្រឹមមកពីខាងបងលឡុង Good morning ហើយពីបងខាងម៉េងស្រីនាងខ Miss Call Sister ចាហើយពីបងមួយទី Miss All ឯង Miss All អូយចា Miss Call ចាមកលហើយចាហៅអូនហ្នឹងមកគីហើយអាបើវៃគេធីមតែមួយសោះហើយចាពីបងមួយទីពីបងរ៉ែញ៉ែមចាឆាក់អីលោកគ្រូឆាអេនិយាយរឿងដីសហតាខ្លះបានអត់ចានិយាយទៅអីទៀតបងគេហៅហើយនឹងពីខាងបងសុភ័ណ្ឌថាវរៈគេនិយាយតាំងពីដបងម្លេះវាដែរដែរពេកចាចាដឹងដែរហ្នឹងហើយប្រហែលបើយើងឥឡូវយើងសុំចូលទៅប៉ោមេមួយចាសុំចូលប៉ោមេមួយចាប៉ោមេមួយអាឡងសុំចូលមួយសុំមេមួយដែរអើយបាត់នឹងការចំនួនខ្ញុំទីទូចស្រីតស្រងកស៊ូដើររំតាមរងកែអូអត់ដែរពេលអាយទេចាចាចុះការចំនួនហ្នឹងនៅទូចទូចគេការអ្នកភូមិអ្នកផ្ទះចិត្តគ្នាអីអញ្ចឹងណាចាខ្ញុំរិកតហើយខ្ញុំរិកត3ម៉ោងជាប់គ្នាចាហ្នឹងហើយនៅចិត្តភូមិអើយើងវាក្មេងដែរស្គមកប្រឹងសៀតតែស្រងកស៊ូមួយចេះទៅតាមគេហោជួនកាលរួមរំតរោងការគេចិត្តអស់មនុស្សហើយដាក់អាយរំទៀតកាលហ្នឹងសុំមិមួនមួយចាសុំមួយដែររំនឹងកូនយើងកូនដីណាចាសុំមួយដែរកូនចាតោះនិយាយមកអូនចាហ្នឹងហើយនេះអឺសុំបន្តិចពួកឯងការពិសាមិញហ្នឹងគឺការអឺប្រកួតចាំ Miss Universe ចាំឆ្នាំ2019ចាហើយយើងបានរកឃើញអ្នកឈ្នះហ្នឹងគឺគាត់ជាខាងSouth Africa ចាអាខាងត្បូងចាដែលគាត់ឈ្មោះគាត់ហ្នឹងដូចជាស្អីគេ Zizo ចា Zizo Bini Zo Zibini Zo Zibini Tuzi ចាមកគាត់ហ្នឹងណាចាណែគូស្រស់តែម្ដងអីគាត់ស្រស់មែនតាអបើចឹងហ្នឹងកុំអស់សង្ឃឹមមើលគាត់ខ្មៅចឹងហ្នឹងទៀតគាត់នៅស្រស់ចាគឺគាត់ស្រស់មែនតែម្ដងហើយមើលគេខ្មៅចឹងហើយគេនៅបានមីសប្រចាំឆ្នាំទៀតចា Miss Universe ចាចាហ្នឹងហើយដែលសារតាមសាមញ្ញហ្នឹងគឺដែលសារតែចែកមិនថាខ្មែរយើងមិនថាជនជាតិបរទេសទេពេលដែលចេញចឹងហើយចាំមើលខមមិននៅខាងក្រោមគេហ្នឹងចា Miss Universe ហាត់អីក៏អក្រក់មែនចាសបងចោះអីអញ្ចឹងចាតែពេលទៅប្រកួតហ្នឹងចង់និយាយថាអញ្ចឹងអឺបងប្អូនខ្ញុំនៅផ្ទះពេលគាត់ឃើញក៏គាត់និយាយចឹងងាប់ឬខ្វះអ្នកដាក់ឬគាត់និយាយបែបចេញមកអញ្ចឹងអានេះភាសាសាមញ្ញទូទៅណាតែបងប្អូនរបស់យើងខ្ញុំគិតថាភាគច្រើនក៏គាត់អាចនឹងគិតអញ្ចឹងគាត់យើងដឹងអីតាថាអឺ Miss Universe គេហ្នឹងគេមិនមែនប្រកួតលើតាសម្រាប់សម្រាប់មកទេចាសមត្ថភាពគេមានអឺចំណេះដឹងតើពេលដែលយើងអាចចូលរួមអារបៀបថាការងារសង្គម
កាំងមនុស្សធម៌និយាយទៅគេយកសពគ្រប់បែបយ៉ាងហ្មងហើយគេពេលដែលយើងតែប្រកួតហ្នឹងគេសង្កេតមើលតាំងពីអរិយាប័ត្រកិរិយាមារយាទរបស់យើងក្នុងអំឡុងពេលដែលយើងរស់នៅជាមួយគ្នាតែមនុស្សយើងគឺជាមនុស្សប្រភេទម៉េចចេះជួយគ្នាដែរអត់ទេរស់នៅបែបស្អាតអត់ទេគឺគេលំអិតតែហ្នឹងបើតាមគេលំអិតស្ដាប់មកដែលគេធ្លាប់សម្ភាសធ្លាប់អីអញ្ចឹងណាចាអញ្ចឹងរូបសម្រាប់ឧទាហរណ៍ថាបើបានទាំងអស់ឧទាហរណ៍ថាឥឡូវចំណុចនេះប៉ុណ្ណេះចំណុចនេះប៉ុណ្ណេះចំណុចនេះប៉ុណ្ណេះតែរូបសម្រាប់ក៏វាជាកត្តារួមសំនៅក្នុងហ្នឹងដែរកាលតែគេមានចំណុចផ្សេងផ្សេងដូចការរបស់កញ្ញាភូមិ ABC ហ៎បើនិយាយសម្រាប់គឺយើងដាក់ឲ្យតែប្រមាណបន្ទុកអញ្ចឹងទៅអាភាពរួមចាភាពរួមជាមួយក្រុមការងារឬក៏អ្នកផ្សេងប្រមាណភាគរយភាពរុះរាយរយៈប្រមាណភាគរយចំណេះដឹងទូទៅប្រមាណភាគរយបានគេយកទាំងអស់ហ្នឹងយកមកបូកផ្សំគ្នាចាចាហ្នឹងហើយហើយតាកតទៅនឹងរឿងហ្នឹងដែរពួកឯងមានការរិះគន់ច្រើនតាកតទៅនឹងគាត់ណាហើយពេលដែលគេរបៀបគេប្រកាសមួយខាងប៉ែខាណាឌីម្នាក់ទៀតរបៀបគាត់កាន់ដៃគ្នាហើយគាត់ប្រកាសថាអឺ South Africa ហ្នឹងគឺជាប់លំដាប់ថ្នាក់លេខ1តែម្ដងផ្នែកនិយាយទៅ Miss Universe ឆ្នាំ2019ហ្នឹងណាចាគេឲ្យគាត់ពាក់មកគាត់ពាក់អីហើយឲ្យគាត់ដើរមកនិយាយអារបៀបនិយាយចុងក្រោយរបៀបអ្នកខ្លះគាត់អាចនឹងនិយាយថាអរគុណដែលបានជួយគាំទ្រខ្ញុំហើយខ្ញុំនឹងធ្វើឲ្យប្រទេសរបស់ខ្ញុំខ្ញុំអីគេខ្ញុំបានបង្ហាញប្រទេសរបស់ខ្ញុំនៅលើពិភពលោកអីអញ្ចឹងណាតែគ្នាដែលគាត់ទៅនិយាយនៅក្នុងមេក្រូហ្នឹងគឺគាត់និយាយតែបន្តិចគាត់និយាយថាសម្រាប់គាត់ពីមុនមកគាត់គិតថាមានតែមនុស្សម្នាក់គាត់ដែលមានសក្កបាបែបហ្នឹងសក្កបាគាត់គឺតោះតកាត់ខ្លីអញ្ចឹងតែមិនណិតពួកវារួញកញ្ញុលនឹងហ្មងវាចុះខាងហ្វ្រិចភាច្រើនអញ្ចឹងវាចុះស្បែកក្បាលតែម្ដងហើយគាត់ថាគាត់គាត់ថាមានតែមនុស្សស្រីតែម្នាក់គាត់នៅលើពិភពលោកដែលមានស្បែកក្បាលបែបហ្នឹងដែលមានសម្បល់បែបហ្នឹងដែលមានមុខបែបហ្នឹងហើយគាត់អត់ដែរឃើញនៃអាភាពស្អាតរបស់គាត់ណាអាក្តីអាភាពស្អាតរបស់គាត់គឺគាត់អត់ដែរឃើញទេតែថ្ងៃហ្នឹងគឺគាត់ចង់បង្ហាញទៅកាន់ក្មេងៗជាពិសេសតែម្ដងគាត់បើកឲ្យក្មេងៗហ្មងណាចាប់ផ្ដើមងាកមកមើលតម្លៃនៃខ្លួនគាត់ពួកអីចង់ឲ្យថាក្មេងៗខ្លះគឺមើលងាយគាត់អីអញ្ចឹងណាហើយអ៊ីនេះអ៊ីនោះអញ្ចឹងទៅមីនីមីនោះអញ្ចឹងទៅហើយគាត់ចង់បង្ហាញក្មេងៗទាំងអស់ចាណាក្លូឯណាហើយគាត់ក៏និយាយថាគាត់ចង់ឲ្យបង្ហាញឲ្យក្មេងៗទាំងអស់ងាកមកមើលខ្លួនគាត់ថ្ងៃនេះគាត់មានតម្លៃនៅកម្រិតណាហើយទៅមើលនៅខ្លួនឯងកុំអស់សង្ឃឹមក្នុងជីវិតគាត់និយាយតែប៉ុណ្្នឹងណាហើយមានឃ្លាផ្សេងផ្សេងទៀតរបៀបមុននឹងឡើងដល់អាវៈចុងក្រោយគេមានអាវៈបន្តបន្តបន្តទៅរបៀបគាត់និយាយតាក់ទងទៅនឹងរឿងប្រទេសរបស់គាត់ថាខ្វះអីគេហើយមានបញ្ហាអីគេខ្លះដែលកំពុងជួបហើយសំណួរដែលគេសួរទៅកាន់គាត់ហ្នឹងរបៀបគាត់គេសួរទៅកាន់គាត់ថាតើសម្រាប់ស្ត្រីបើសិនជាជាប់តែស្ត្រីគួរតែចូលរួមជាមួយនឹងរឿងអីគេដែលសំខាន់ជាងគេក៏ប្រាប់ថាស្ត្រីគឺចូលរួមជាមួយនឹងសង្គមច្រើនត្រូវតែសំខាន់ជាងគេពួកឯងខ្លះក៏គិតថាស្ត្រីពេលដែលគាត់មិនបាច់ខំខាងធ្វើអីច្រើនទេដូចការឲ្យមានកូនមានប្តីចាំប្តីទៅប្តីចាំទៅហើយចាវារាក់រាក់បែបហ្នឹងទៅតែអត់ដឹងទេថាមនុស្សស្រីគឺចូលរួមការងារសង្គមគឺសំខាន់បំផុតហើយគាត់និយាយខ្លីៗតែលក្ខណៈគឺគេគ្រប់ត្រតែម្ដងដល់ពេលអញ្ចឹងទៅធ្វើឲ្យគាត់បានចូលចំណាត់ថ្នាក់លេខ1ហើយបានខ្លះទៅជា Miss Universe ឆ្នាំ2019ហើយកុំស្ដីឲ្យគេថាគេមានសបល់ចេះគេមានមុខចេះមានម្នាក់ចាគាត់និយាយចេះគាត់ពេលគាត់ឃើញភ្លាមគេញ៉ាំមណិតបំពើអាក្រក់ជាងបំពើអីទៀតទៀតខ្ញុំនិយាយមែនបំពើអីទៅប្រឡងគឺបំពើអីនឹងជាប់ហ្មងខ្ញុំថាច្បាស់អត់ទេច្បាស់អត់ទេថាបងទៅប្រឡងបងជួនបងអាចនឹងមានសបល់រៀងភ្លឺជាងគាត់ចាំមកតែតម្រងមកបងអើវាហិងគាត់មកជាងគាត់តែសួរថាសមត្ថភាពបងអាចដល់គាត់អត់ទេអត់ដល់គាត់ទេអញ្ចឹងបានថា Miss Universe នេះយើងអាចបន្ទោសទៅលើគេថាហេតុអីបានយកមនុស្សអាក្រក់មកក្រងមកគាត់ Miss Universe ហេតែសំខាន់ដូចមនុស្សនិយាយអញ្ចឹងគឺគេបោកបញ្ចូលមកទាំងអស់តាំងពីរឿងការប្រកិរិយាការនិយាយស្ដីជាមួយនឹងក្រុមការងារជាមួយនឹងខាងអ្នកដែលគាត់ចូលរួមប្រឡងភាពរួមចាភាពរួមនិយាយទៅភាពរួមទាំងអស់គឺគេយកដឹងទូទៅសំខាន់ចាតែគ្រប់ពេលដែលគេនិយាយស្ដីអីហ្នឹងគេចាប់ទាំងអស់យកមកបោកបន្ទូចូលគ្នាចាអញ្ចឹងឈប់រិះគន់គេទៅចាថាមនុស្សយើងមិនថាស្ថិតនៅក្នុងសម្បល់ណាទេគេមានភាពស្អាតរបស់គេរៀងៗខ្លួនវាមានភាពអស្ចារ្យចាគេថាមនុស្សយើងម្នាក់ៗពេលខ្លះយើងក៏មើលងាយគ្នាហើយយើងក៏គិតថាខ្លួនឯងនឹងអត់ចេះក៏គិតថាខ្លួនឯងអត់ចេះតាមពិតទៅយើងកើតមកម្នាក់ៗសុទ្ធតែមានដងសុទ្ធតែមានទេពកោសលរៀងៗខ្លួនទាំងអស់គាត់ថាអូអ្នកខ្លះគាត់ដងទៅផ្នែកនេះអ្នកខ្លះក៏ដងទៅផ្នែកនោះពេលដែលគាត់ឧទាហរណ៍ថាមកធ្វើការលក្ខណៈជីវភាពរួមអញ្ចឹងទៅអូច្នៃគេមកអញ្ចេះលោតអញ្ចេះលោតតាមពិតគ្រាន់តែពេលខ្លះយើងអត់ទាន់ស្គាល់ខ្លួនឯងអត់ដឹងថាខ្លួនឯងនៅចំណុចណាហោភាពអស្ចារ្យខ្លួនឯងអត់ទាន់ឃើញវាបែបមកអញ្ចឹងណាចាតាមប៉ុតទៅគឺយើងមានចំណុចពិសេសរៀងៗខ្លួនគ្រប់គ្នាហ្មងគាត់ថាពេលខ្លះយើងរកកន្លែងបញ្ចេញវាអត់ឃើញតោះតែឧទាហរណ៍ថាឥឡូវយើងមានក្នុងខ្លួនណាតែយើងអត់ដឹងថា
យើងវាត្រូវបញ្ចេញពីណាទៅណាត្រូវធ្វើមិនតែបើសិនជាមានអ្នកនាំមុខមានអ្នកប្រាប់ទៅយើងអាចនឹងឈានដល់ដំណាក់កាលមួយដែលល្បីឬក៏ជាមនុស្សដែលមានដងប៉ិនប្រសពខាងផ្នែកនេះផ្នែកនោះអីចឹងទៅចាដូចមកមុននេះខ្ទង់ប្រហែលខែមុនមានបបកញ្ញាខាងប្រទេសថៃកញ្ញាមនិតហើយមកគាត់រៀងឆុងចាប្របីមកគាត់រៀងធំបន្តិចតែគាត់ស្អាតស្អាតតែបែបគាត់ហ្មងដូចជាគាត់ប្រឡងផ្នែកដូចជា Miss អីគេនេះនៅខាងប្រទេសថៃហ្មងសម្រាប់ប្រទេសថៃហ្មងណាតែដល់ពេលហើយនេះគឺគេសួរគាត់ថាអញ្ចេះពេលដែលគាត់ប្រឡងជាប់ជាបបកញ្ញានៅប្រចាំប្រទេសថៃហើយគាត់មិនបានលុយមែនទេកញ្ញាមនិតចាគាត់បានលុយហើយគាត់ខាងវិធានការនឹងចង់សួរថាអញ្ចេះយកលុយទៅណាតើយកលុយនឹងទៅធ្វើទៅកែទម្រង់ណាមុននៃផ្នែកមុខរបស់អ្នកចាដល់ពេលហើយគាត់ក៏និយាយថាគាត់មានលុយក៏យកទៅធ្វើអីសេគាត់អាចយកលុយនឹងទៅកែអត់មានគំនិតថាដែរចង់ទៅកែកូនមុខមាត់របស់គាត់ទេគាត់ដូចនិយាយមកញ៉ាំគ្នាមិនអញ្ចឹងណាមនុស្សយើងមិនថាស្ថិតនៅក្នុងសម្បល់ណាឬមកក៏មិនថាស្ថិតនៅក្នុងលក្ខខណ្ឌបែបណានៃរូបរាងរបស់អ្នកឯងប៉ុន្តែអ្នកគឺស្អាតរបៀបអ្នកកុំព្យាយាមកែខ្លួនឯងដើម្បីមាត់អ្នកដទៃចាតែប៉ុណ្ណឹងឥឡូវនោះគូល្បីៗមែនតើហ្នឹងហើយចាចាយើងត្រូវតែទទួលយកការប៉ັດអីដែលជារបស់យើងចាហាធម្មជាតិគេគិតថាដាក់យើងប៉ុណ្ណឹងវាប៉ុណ្ណឹងវាបែបសមរូបរាងរបស់យើងហើយចាអញ្ចឹងណាតែសម័យនេះងាប់ហើយណាគេមានលុយគេកែតើនឹងរឿងរបស់គេសំខាន់យើងចង់ធម្មជាតិគឺរឿងរបស់គេតទៅគេគឺជេរងាប់ទៀតចាបងគេថាឯងនឹងចំណែនគេទៀតចាអញ្ចឹងទៅអ្នកខ្លះសុកចិត្តដល់ថ្នាក់រោស៊ីខូចខលអ្នកខ្លះដល់ថ្នាក់ហៀងហៀងលុយលុយគេចាដោយសារឯងដោយសារតែគេនិយាយនេះចេះអឺមុខហៃបើកែតែច្មោះបន្តិចស្អាតហើយមើលចុះឆ្លុកមែនតាច្មោះនោះមិនអញកាត់សាំបន្តិចស្អាតតែអញមានលុយមកពីណាដល់ពេលហើយឃើញអាកាសល្អឃើញពួកម៉ាឲ្យខ្ញុំឃើញមនិតទុកលុយកបោកលុយចាយមនិតរត់ហ្នឹងទុកចិត្តខ្ញុំខ្ញុំតែលួយលុយមនិតមកហើយមនិតមានដែររាប់លុយស្អីខ្ញុំទៅយកលុយមនិតយ៉ាងហ្នឹងក៏ដាក់20ម៉ឺនម្ដងដាក់20ម៉ឺនម្ដងដាក់20ម៉ឺនអញ្ចឹងទៅចាអាហ្នឹងវាអញ្ចឹងទៀតចាកំលោបលុនហើយកំចេះតែចង់កែកូននៅចំណិតតែខ្លួនឯងមានណាមានលុយកែទៅអានឹងរឿងរបស់យើងចាបើមានលុយកែទៅបើមានលុយកំដល់ថាទៅធ្វើអាអំពើថោកទៀតចាហើយចានអូនគេទៅគឺកុំដូចពាក្យសម្ដីគេដតីហើយយើងពិបាកនាំតែខ្លួនឯងអ្នកខ្លះគឺគាត់ពិបាកតែខ្លួនឯងគឺគាត់មានសមត្ថភាពនៅក្នុងការធ្វើលុយថាចង់កែនេះកែនោះតែគាត់មានសមត្ថភាពតែគាត់អ្នកខ្លះគឺគាត់ខំខ្ចីលុយគេដើម្បីយកមកកែតែចុងក្រោយសួរថាអ្នកណាដែលពិបាកគឺខ្លួនឯងគឺអ្នកពិបាកតែម្ដងចាកុំយកក្តីសោកខ្លួនឯងទៅផ្ញើនឹងបបេមាត់អ្នកដតីចាអ្នកប្រែមកក៏ចូលខមមិនថាអញ្ចឹងបបកញ្ញានឹងមកដូចម៉ែគាត់ម៉ែគាត់ហ្នឹងនៅពីណាគេអត់សល់ឡាចាចាសល់ឡាផឹកមិនហ្នឹងគឺឃើញដាក់រូបភាពអីណាព្រៀបទៀបគ្នាដែរណាចាក៏ដាក់ហូគាត់ហើយនឹងហូខាំងបបកញ្ញានឹងដូចគ្នាតែមុខសេរីមែនតាឲ្យបបេមាត់ឡើងផ្លោងចាបបេមាត់ហ្នឹងណាចាសល់ឡាអើយសល់ឡានិយាយទៅសល់ឡាមានអីថ្មីរហូតថ្មីចាប្រហែលថ្មីមានផ្លាច់មានគាត់ទៅតែគេស្អាតជាងចាគេសបល់គេស្មើហ្នឹងសារ៉ាស្មើតែមុខនេះផ្លោអូយមាត់ឡើងប៉ុនក៏ជើងមាត់អូសារ៉ាអានេះគេលាបក្រែមគេលាបអត់បានពេញប្រព័ន្ធមាត់គាត់ទេនិយាយទៅថាមាត់យើងធម្មតាអាចលាបក្រែមអញ្ចឹងទៅម្ដងនេះយើងអាចលាបបានមួយខែទៅពីរខែតែមាត់គាត់អត់ទេម្ដងនេះវាស្មើនឹងយើងលាបគាត់លាបម្ដងស្មើយើងអាចទៅ5ទៅ6ដងអីអញ្ចឹងទៅអាហ្នឹងខ្ញុំតាមខ្ញុំចាំបានកាលហ្នឹងដោយបងផាន់នេះគាត់ make up ឲ្យហើយលាបអត់ពេញមាត់ទេថាអូនបើលាបពេញមាត់នេះវាក្រក់មើលពេកហ្នឹងអត់ពេញទេណាចាអាចថាថា 60% នៃមាត់គាត់ទេចាទៅងាប់តែ 100% នៃមាត់បើដឹងជីវិតនេះប៉ុណ្ណាទៅណាចាអត់ដល់ពេលគាត់ប្រៀបធៀបចឹងហើយគាត់មានអារម្មណ៍ថាគាត់ដូចទីគាត់ហាក់ទៅខាងសារអាហ្វ្រិកខាងទៅតែពួកអ៊ីស្លាមគាត់រៀងឥឡូវរៀងជួយគាត់បានជីវិតស្អិនចានិយាយគាត់សំសួនរបស់គាត់ហ្មងនិយាយថាហើយនិយាយពីថាបើសិនតែចង់ធ្វើអីមួយនេះលក្ខណៈបបកញ្ញានឹងបូនឹងខ្ញុំមិនដឹងថាគាត់ទៅទាញពីណាមកទេតែចំណាយភួយបើតាមខ្ញុំចាំបានឬជភួយកញ្ញាលុចចាកញ្ញាលុចហើយគេចាំមកភីខ្លឹកនេះហ្នឹងហើយចាអរគុណតាយ៉ាងទៅព័មមានសេងចាប៉ុណ្្នឹងបានហើយចាព័មមានគាត់ចាសមីនឹងហើយសម្រាប់តែសិបៃចាប់ពីកម្មវិធីសំប៉ែសម្រាប់សិនសម្រាប់លោកអ្នកដែលក៏មានព័ត៌មានបន្តឬមួយក៏មានការជួបរួមក៏អាចតាក់ទងមកបានលេខទូរស័ព្ទ0972 06023 1010សំតិចពួកឯងមិនសឹងមិនដូចជាដឹងស្រាប់ហើយប្រិមិត្តយើងមានគ្រប់តខ្លួនអីចឹងគ្រប់ក្រុមការងារអីចឹងណាហើយកញ្ញាលុចហ្នឹងក៏វាយហើយក៏ផ្ញើរូបភាពមួយមកដែលរូបភាពហ្នឹងគឺផេងឆាកកចាផេងឆាកកចាហើយអ្នកមីងហ្នឹងគឺគាត់របៀបគាត់ខឹងគាត់ខឹងខ្លាំងមែនតើហ្មងណាដល់ថ្នាក់ខាងរីសិបនៅខាង23ដុល្លារហ្នឹងគាត់សម្រាយតាមហ្នឹងឯងប្រាប់ថាមូលហេតុ1 2 3 4អីចឹងតើដែលធ្វើឲ្យវាកកហើយបានថាវាមិនមែនខូចទេវាអាចប្រើបានតែគាត់នៅតែនិយាយថាមិនក៏លក់របស់កករបស់ខូចឲ្យគាត់អញ្ចឹងចឹងនិយាយរហូតសោះហ្នឹងទាំងផ្សេងដងឆាទាំងផ្សេងដងញ៉ាំប្រាប់ថាបើសិននិយាយថាត់នៅក្នុងការតាជាក់ក្រោម20អង្សាសេស៊ីសវានឹងកក
ក៏ប៉ុន្តែប្រហែលមិនបាច់ភ័យថាពេលដែលយើងញ៉ាំចូលទៅក្នុងខ្លួនរបស់យើងវាកកទេវាកកទេព្រោះកម្ដៅយើងនឹងវា37ចា៎នៅក្នុងខ្លួនរបស់យើងមិនអញ្ចឹងសុំតោះហ្មងមិនពេលដែលយើងអ្នកខ្លះបត់ជើងតូចមកក្ដៅបែបអញ្ចឹងណាមិនអញ្ចឹងមិនពេលដែលយើងស្ទាបសាច់របស់យើងមកវាក្ដៅគ្រប់ពេលអាគ្រប់ពេលអាហ្នឹងសាច់របស់យើងវាត្រូវជាមួយបរិយាកាសខាងក្រៅផងចាំមកក្នុងខ្លួនរបស់យើងហ៎ចាវារុំពាត់ទាំងកៅយើងផងទាំងស្បែកទាំងឆ្អឹងអីផ្សេងៗទៀតអញ្ចឹងកម្ដៅក្នុងខ្លួនរបស់យើងគឺវា37ណាប្រិមិត្តរបស់យើងហើយអានេះវាកកតើតាស្ថានភាពត្រជាក់ហ្នឹងគឺក្រោម25ចាចាបានវាកកតែអញ្ចឹងប្រិមិត្តកំភៃចាដូចពួកយើងទៅលក់កំពុងឆ្នាំងហ៎អត់បើមិនសិនត្រជាក់ផងណាកកតែភែងភែងដូចញ៉ាំទៅកកដល់ពេលហាក់ពួកខ្ញុំយកចេញលក់ហ្នឹងគឺពួកខ្ញុំយកតែដាក់ហាក្ដៅហ្នឹងហើយចាហើយប្រិមិត្តក៏ថាយកអាហ្នឹងមកគ្មានស្អីទេយកឲ្យគាត់មកចាំតែហាយកែវាធម្មតាហ្នឹងដូចដំបងកាលយើងយកមកតាំងហ៎ក៏ឥឡូវដូចភ្នំតកឥឡូវក៏ចាឥឡូវគឺកហ្មងឡើងសកណែនហ្មងកខ្លាំងមែនតើហ្មងហើយប្រិមិត្តឡើងសហ្មងចាតែធានាជូនថាអាចប្រើបានហើយវាអត់មានផលប៉ះពាល់ទេនិយាយទៅគឺប្រិមិត្តអ្នកផ្សេងក៏សួរអញ្ចឹងភេងដុំភេងដុំឆាបែប ABC ដូចសិនោះជ្រូកដូចខ្លាញ់ជ្រូកដែរមែនដូចខ្លាញ់ជ្រូកក៏គាត់ធម្មជាតិដូចគ្នាចាធម្មជាតិដូចគ្នាអញ្ចឹងបាទអាចារ្យឯងនិយាយថាបើសិនជាអត់ប្រើភេងដុំឆារបស់ ABC ប្រើសិនោះជ្រូកទៅប្រើខ្លាញ់ជ្រូកទៅវាគ្រាន់បើជាងប្រើភេងសណ្ដែករាល់ថ្ងៃសណ្ដែក GMO ត្រូវទេ GMO អត់ត្រូវខ្ញុំអានឈ្មោះត្រូវ GMO ដែលវាប៉ះពាល់ដល់សុខភាពខ្លាំងមែនតើប្រវត្តិសាស្ត្រណាមកពីយើងចាញ់មកការឃោសនាទៅតែគេឃោសនាភេងសណ្ដែកភេងអីមួយហ្នឹងគេមិនឃោសនាថាទោះបីយើងធ្វើម្ហូបឲ្យយកទៅដាក់ក្នុងទូទឹកកកក៏វាកកដែរចាអញ្ចឹងអ៊ំពូមីងរបស់យើងគាត់គិតថាកកនេះគឺវាប៉ះពាល់ងាប់ហើយចុះអញຕົកក្រៅកកប៉ុណ្ណឹងចុះតម្រុំតែវាចូលទៅក្នុងខ្លួនឯងទៀតចាអញ្ចឹងបាននាំគ្នាបោះចោលឲ្យភេងដូងពីដូនពីតាបោះចោលឲ្យចំណុះជ្រូកចោលអស់កម្មមុនដូចនៅផ្ទះមណិតអីម៉ាក់គាត់អាសាទិញខ្លាញ់ជ្រូកយកមកធ្វើខ្លួនឯងមិនចឹងភេងដូងបើម៉ាក់យាយខ្ញុំគាត់ធ្វើភេងដូងហ្មងព្រោះគាត់ចាស់ចំនួនមុនគាត់ចេះធ្វើជាអីចឹងគាត់ប្រើដឹងល្អតែបើចូលដល់សិរីម៉ាក់ខ្ញុំគឺប្រើតែខ្លាញ់ជ្រូកឯងឥឡូវគ្មានទេចាគេត្រូវការគ្រប់ទៀតចាហ្នឹងហើយល្អយូរជាងមក brand មកពីខាងអូអាមេរិកអីចឹងណាចាហ្នឹងហើយអរគុណច្រើនអញ្ចឹងសម្រាប់តាប៉ុណ្្នឹងទេអ្នកដែលគាត់ចង់ប្រានៅប្រាស់ចង់ប្រាស់នៅប្រេងដូងញ៉ាំហើយនឹងប្រេងដូងឆារបស់ ABC បើសិនជាក៏លោកអ្នកយកទៅដាក់នឹងហាងក្ដៅទៅមួយផ្លែទៅវាលេខដែលខ្លួនឯងហើយវាអត់មានផលប៉ះពាល់អីទេហើយក៏អត់មានខូចអត់មានអីដែរណាប្រេងសាប់នេះប្រេងមកក៏ចូលរួមក៏ថាប្រេងសណ្ដែកពេលខ្ញុំជៀនយូចិនពពុះអញ្ចឹងអត់ដឹងណាស់បងភេងសដែងប៉ុន្តែភេងនេះគឺអត់មានបញ្ហាអីទេចាតនីជូនតែម្ដងតេតតងទៅការនេះរបស់កញ្ញាមណិតមានសេវាកម្មដឹកជូនដល់ផ្ទះណាភេងដូងឆាចាប់ពី5-10ឡើងយើងមានសេវាដឹកហើយនឹងភេងដូងញ៉ាំមកដល់ក៏យើងដឹកដូចគ្នាលេខរបស់កញ្ញាមណិត092 92 23 24 092 92 23 24នៅលេខ0 787 83 23 23 087 83 23 23តចា៎ហ្នឹងហើយសូមប្រកាសដែរជាការសារជូនតំណែងពីខាងបងនរៈសឹងនៅថានៅថ្ងៃទី18ខែធ្នូឆ្នាំ2019នេះគឺមានការហាត់សមសង្គ្រោះបន្ទាន់ចា៎នៅខាងអាកាសយានដ្ឋានអន្តរជាតិខណ្ឌសាខេត្តសៀមរាបអញ្ចឹងបើសិនជាប្រិមត្តដែលគាត់នៅខាងតំបន់ហ្នឹងណាកុំឲ្យមានការភ្ញាក់ផ្អើលអីព្រោះអីមានចល័តឡាន8ឡានទឹកអីចឹងទៅដើម្បីជាការហាត់សមដើម្បីជួយសង្គ្រោះបន្ទាន់ណាចា៎អញ្ចឹងហើយគាត់ជាសារជូនតំណែងមួយដើម្បីកុំឲ្យប្រិមត្តដែលគាត់នៅនឹងគាត់មានការឆ្ងល់ថៃបានមានឡានទឹកឡានអីច្រើនអញ្ចឹងណាចា៎ចានេះសារផ្ដាំផ្ញើទៅកាន់អ្នកនៅខាងខេត្តសៀមរាបផងដែរអរគុណសូមសម្រាប់វិញបរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721 Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការរបស់លោកអ្នកតើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវធ្មេញធ្មេញមានកំណកកំបោរឈាមតាមអញ្ចាញធ្មេញឈឺធ្មេញនិងរាគស៊ីធ្មេញមានដែរឬទេបើសិនមកលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាមកធ្មេញមកជូឡាអាចជួយលោកអ្នកបានថាមកធ្មេញមកជូឡាជាអ្នកឯកទេសបំបាត់ក្លិនមាត់ថាមកធ្មេញមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភេមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈស្រេវធ្មេញឈាមតាមអញ្ចាញធ្មេញរាគស៊ីធ្មេញឈឺធ្មេញធុំក្លិនមាត់និងធ្វើឲ្យធ្មេញសបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្ងទិញបានតាមរយៈលេខទូរស័ព្ទ012 81 66 71 070 85 50 80 097 98 93 733មានថ្នាំដកថ្មីមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតា